จำไปก่อนชื่อเลยยังจำไม่หวังไงยังไม่เป็นไรถึงเอาเท่าไรพวกเป็นน้องยังก็ว่าឥឡូវនេះខ្ញុំកំពុងតាមមកដល់សហគមន៍តោះមកទៀតខ្ញុំនឹងមានកម្មវិធីពិសេសទៀតព្រោះខ្ញុំចង់ subscribe ម៉ាក់ខ្ញុំសម្រាប់ថ្ងៃ Father Day បានអញ្ចឹងមិញនឹងខ្ញុំបានប្រាប់សុភ័ក្ត្រាហើយនឹងនីតាដែលគាត់ជាបុគ្គលិកនៅទីតោះដើម្បីរៀបចំនៅអ្វីដែលខ្ញុំចង់ដឹកគាត់ដើម្បីវាកាន់តែស្រស់ស្អាតមួយកម្រិតបន្ថែមទៀតផងដែរហើយព្រោះថាងាយមានពេលវេលាធ្វើអញ្ចឹងណាអរគុណដល់ក្រុមការងារដែលបានសហការជួយគ្នាក្នុងការធ្វើឲ្យវាកាន់តែមានភាពស្អាតអញ្ចឹងខ្ញុំទៅមើលនៅហាងមួយហើយប៉ុន្តែអត់មានមហូបអាមរិកណាឥឡូវខ្ញុំមកសួរគេមួយទៀតโอเคឥឡូវខ្ញុំបានទិញនៅសំឡស្ងោរម្រះហ្នឹងហើយហើយដូចដែលខ្ញុំអត់តំអត់ប្រាប់ទេពីដើមមកថាមូលហេតុអីអ្នកនរគ្នាផៃជិះគិតថាវាជាសំឡមួយដែលធម្មតាប៉ុន្តែវាមានន័យខ្លាំងណាស់គួរសាររបស់ខ្ញុំជាង10ឆ្នាំមុនពេលដែលប៉ាខ្ញុំកំពុងតែដេកឈឺនៅលើកន្ទេលបាទគាត់តែងតែញ៉ាំនៅស្ងោរម្រះដែលគាត់គិតថាស្ងោរម្រះជួយសុខភាពល្អហើយពេលណាដែលខ្ញុំនឹកគាត់ឬក៏ពេលណាដែលមានបន្ទានទេពួកយើងតែងតែធ្វើសំឡនេះដើម្បីសែនជូនគាត់ហើយយើងតែងតែញ៉ាំជុំគ្នាមួយគួរថាហើយនឹងទោះបីជាគាត់បានទៅចាក់ឆ្ងាយពីពួកយើងហើយក៏ដោយតែខ្ញុំនឹងញ៉ាំជាមួយនឹងម៉ាក់ខ្ញុំដើម្បីរំលឹកអនុស្សាវរីយ៍នឹងជុំគ្នាហើយសង្ឃឹមថាជាពេលវេលាមួយដ៏ល្អសម្រាប់គ្រួសារបងតែដល់នេះមានដឹងហើយថាខ្ញុំគ្រាន់តែរកចេកស្ដាត់មុខនៅពេញហ្នឹងគឺរយៈពេលយូរឥឡូវនេះខ្ញុំរកឃើញហើយខ្ញុំបាច់ចិត្តមែនតើមកខាត់ពេលទៅជួបគាត់ស្ដីមីងខ្ញុំទិញចេកតាំងតែម្ដងមិនស្រិតមែនគាត់ប៉ុណ្ណឹង2000អឺថ្លៃមែន2000សុកខ្ញុំណាកាកង់តែ500ហ្នឹងចុះអាចឲ្យ2000អឺព្រោះមែនតើព្រោះថាយើងបានរៀបចំហើយអស់ហើយប៉ុន្តែដល់ពេលវេលាដែលខ្ញុំត្រូវខលទៅម៉ាក់ខ្ញុំហើយហើយពេលនេះខ្ញុំនឹងកក់ប្រាប់គាត់ថាខ្ញុំរវល់ការងារអញ្ចឹងណាឲ្យតាក់ស៊ីទៅយកគាត់ហើយជួយគាត់មកដល់ទីនេះបន្ទាប់មកក្រុមការងារនឹងជួយគាត់ឡើងមកលើហើយសប្រាយគាត់ថាខ្ញុំជួយសុំខលទៅគាត់ផែនណាឡូម៉ាអូខ្ញុំរវល់ថតតិចខ្ញុំបានយកឯងតាក់ស៊ីយកឯងដល់ណាហើយនេះថតដល់ចំណងឯងចំណងឡាយណាហ៎ទៅដល់មានមែនអើឡាប់តាមហជំរាបសួរអ្នកម្ដាយសាដតចុះនេះមកចុះនេះសិននេះការជួនម៉ាក់ PD ថ្ងៃបនឪពុកឬក៏ Father Day ប៉ុន្តែដោយសារតាមិនស្រាប់ហើយអត់មានប៉ាទេខ្ញុំមានតែម៉ាក់អញ្ចឹងអរគុណច្រើនសម្រាប់ការរយៈពេលចង់ជាង10ឆ្នាំដែលធ្វើជាឪពុកនិងធ្វើជាម្ដាយខ្ញុំក្នុងពេលតែមួយពេលដែលបាត់បង់ប៉ាភ្លាមៗខ្ញុំពិបាកចិត្តខ្ញុំអង្គុយយោមវិញអញ្ចឹងទៅខ្ញុំអត់សប្បាយចិត្តអីច្រើន
ប៉ុន្តែខ្ញុំនៅចាំពេលមួយដែរម៉ាក់ផឹងហូរលុយដើម្បីកូនម៉ាក់សុខទឹកនៃពេលម៉ាក់ជីកង់ជ័យលុយគេឲ្យកូនហ៊ានពេលនោះខ្ញុំចាប់ដើមគិតហ្មងថាហេតុអីខ្ញុំធ្វើពិបាកចិត្តអ្នកដែលគាត់បានទៅបានក្តីសុខឲ្យអ្នកដែលនៅជាមួយខ្ញុំហេតុអីខ្ញុំមិនមើលថែគាត់ខ្ញុំក៏សម្រេចចិត្តថាទោះបីជាមានអ្នកកាត់ឡើងក៏ដោយខ្ញុំនៅនៅចិត្តម៉ាក់ព្រោះម៉ាក់ហត់ហើយម៉ាក់ពិបាកខ្លាំងរយៈពេលប្រហែលឆ្នាំនឹងទោះបីជាឥឡូវម៉ាក់រៀងស្រួលក៏ម៉ាក់នៅតែនិយាយថាកុំទៅកន្លែងឆ្ងាញ់អីកុំទៅកន្លែងល្អអីអស់លុយច្រើនប៉ុន្តែខ្ញុំដឹងថាម៉ាក់ចង់កុំឲ្យកុំប្រវាងឲ្យក្រោយទៀតខ្ញុំចង់នាំម៉ាក់ទៅកន្លែងល្អជាងនេះចង់នាំម៉ាក់ទៅកន្លែងច្រើនទៀតព្រោះម៉ាក់ហត់ខ្លាំងណាស់តែខ្ញុំមានសមត្ថភាពប៉ុណ្ណាដែលខ្ញុំអាចធ្វើបានប៉ុណ្ណឹងខ្ញុំសង្ឃឹមថាប៉ាកំពុងតែនៅលើមេឃឬក៏សម្មាប៉ាប្រឡឹងប៉ាណែនណាមើលពួកយើងទាំងពីរអ្នកដែលកំពុងសុវ័យហើយក៏កំពុងតែញញឹមជាមួយយើងព្រោះថ្ងៃហ្នឹងជាថ្ងៃបុណ្យរំលឹកគុណលោកឪពុកព្រោះម៉ាក់ជាឪពុកផងជាម្ដាយផងហើយក៏ជាសង្សារដែរព្រោះថាឲ្យតែម៉ោង9យប់ឡើងគឺដឹងតែខលឲ្យខ្ញុំរហូតថ្ងៃហ្នឹងខ្ញុំមានម្ហូបញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់វាសមាញ់ទេប៉ុន្តែវាមានន័យឥឡូវយើងអង្គុយឡើងនេះមកអង្គុយញ៉ាំស្ងោរម្រះជាមកហូបដែរប៉ាពេញចិត្តជាងគេចាំពេលគាត់ឈឺហ៎យើងញ៉ាំវាហងៃពួកគេនៅយើងខោអូតោះខ្ញុំតាពីខ្ញុំអត់ចេះញ៉ាំសឡនហ្នឹងអូដល់ខ្ញុំចេះញ៉ាំសឡនហ្នឹងហើយប៉ាតែនិយាយថាគាត់ចូលចិត្តសឡនហ្នឹងពួកជួយគាត់សុខភាពល្អតែអត់ទេដោយសារជំងឺខាតនេះឃើញគាត់បាត់បង់ពីពួកយើងទៅតែសង្ឃឹមថាឥឡូវហ្នឹងក៏កំពុងតែអង្គុយមើលយើងមកណាចាំមិនយល់សឡឆាមកឯងក៏តែកាលមុនអត់មានផ្កានេះទេកាត់ណាឆាតឡើងជុំពួកពេលហ្នឹងទិញតែឡើងជុំមកឆាខ្ញុំញ៉ាំមួយទៀតនេះជាសុកក្តាមតែម៉ែចូលចិត្តខ្ញុំដឹងតាបងបងសុកក្តាមតៃតៃឆ្ងាញ់ចាំចេកនេះហ៎យើងនេះជាសុកយើងស្បោហ្នឹងហើយខ្ញុំចាំច្បាស់ហើយពេលខ្ញុំមានអ្នកទី5ទី6ពេលហ្នឹងម៉ែខ្ញុំសុំលុយម៉ែខ្ញុំ200ទៅរៀនអត់មានលុយពេលហ្នឹងទេម៉ែនិយាយថាម៉ែមានលុយឯកូនតែមានតែចេកស្ងោហ្នឹងនៅក្រោយចេកនៅក្រោយផ្ទះយើងមានចកាចេកដាំចេកស្ងោក៏យកទៅញ៉ាំហ្នឹងមិនជាអត់សមលុយខ្ញុំធ្វើចិត្តមកវិញខ្ញុំលឺចឹងហើយតែពេលខ្ញុំឃើញចេកខ្ញុំមិនឃើញម៉ែឡូនមកប្រាប់តាំងក៏អត់មានលុយទេខ្ញុំចេកទៅខ្ញុំទៅឡាខ្ញុំមិនគួរយំចឹងទេហើយឯងម៉ែចាំតែយើងសប្បាយចឹងបានតាំងពីពេលហ្នឹងមកខ្ញុំប្រាប់លោកឯងថាឲ្យខ្ញុំមិនឃើញរបស់ទាំងអស់ហ្នឹងវាជាកម្លាំងចិត្តដែលប្រាប់ខ្ញុំថាទោះបីមិនជាខ្ញុំត្រូវបង្ខំការដើម្បីម៉ែដើម្បីគ្រួសារយើងខ្ញុំស្រឡាញ់ម៉ែម៉ែក៏ស្រឡាញ់កូនដែរតែម៉ែបានកូនល្អម៉ែស្រឡាញ់កូនណាស់បោះឡើយកុំឲ្យទឹកភ្លៀងសបោអីថ្ងៃនេះគេសុបាយនេះអើយឡើងយំអីនេះកំសត់ទៅណាខ្ញុំដឹងថាប៉ាកំពុងតែគួយមើលអញ្ញឹមឬក៏មើលពីលើមេឃណៅឬក៏នៅចិត្តយើងកំពុងតែសុបាយញ៉ាំអីជុំគ្នា